នាងខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PSMS រៃថោខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអាទិត្យ4កើតខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី6ខែតុលាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារិស័យលៀបសកការៈលុយកាក់នឹងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង3មានដូចជាឆ្នាំខាលពងយក្សស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំចរពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនអាជីវកម្មនិងមុខរបរនានារបស់លោកអ្នកកំពុងជួបស្ថានភាពនឹងណោហើយទទួលបានផលយ៉ាងល្អប្រសើរអាជីវកម្មនិងមុខរបរនានារបស់អ្នកកំពុងជួបស្ថានភាពនឹងណោហើយទទួលបានផលល្អប្រសើរខ្លាំងណាស់អ្នកអាចធ្វើការសម្រេចចិត្តលើករណីធំដុំការផ្លាស់ប្ដូរនិងការសហការនានាជាពិសេសលើផ្នែកបណ្ដាក់ទុនតែម្ដងហោរាសាស្ត្រអាជីពលើកទឹកចិត្តឲ្យលោកអ្នកធ្វើការផ្សព្វផ្សាយចំពោះសហសេវកនិងអ្នកគ្រប់គ្រងរបស់អ្នកពេញចិត្តពេញថ្លើមនឹងកិច្ចការងារថ្ងៃនេះជាពេលវេលាដ៏ល្អប្រសើរសម្រាប់ការងារជាក្រុមការសហការការបង្កើតស្នាដៃថ្មីក៏ដូចជាការបើកសម្ពោធនានាលោកអ្នកមានមនុស្សនៅជុំវិញខ្លួនជួយទំនុកបម្រុងនឹងការពារផងដែរសូមចងចាំថាលោកអ្នកមិនអាចងាកចេញពីផែនការសកម្មភាពដែលមានការរៀបចំមានភាពប្រែប្រួលខ្លាំងក្នុងមជ្ឈដ្ឋានជុំវិញខ្លួននោះទេវាធ្វើឲ្យប៉ះពាល់ដល់អាជីពប្រសិនបើអ្នកមានការធ្វេសប្រហែសលោកអ្នកក៏ទទួលបានអំណោយផលសម្រាប់គំនិតនិងវិធីសាស្ត្រយ៉ាងវិជ្ជមានសម្រាប់អាជីពដូច្នេះភាពរីកចម្រើនប្រកបនៅលើផ្លូវរបស់អ្នកឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំរោងពងទេវតាប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះជាពេលវេលាសមស្របសម្រាប់កិត្តគូដល់គម្រោងផែនការអនាគតលោកអ្នកទទួលបានភាពឆ្លៀសវៃនិងការជួយជ្រោមជ្រែងជាច្រើនពីសំណាក់មិត្តរួមការងារជាពិសេសថ្នាក់លើរបស់អ្នកសូមកុំធ្វើឲ្យមានការខកខានឱកាសកិត្តគូដល់ផែនការសកម្មភាពថ្មីថ្មីការរៀបចំគ្រប់គ្រងនៅក្នុងពេលនេះហុចផលយ៉ាងល្អប្រសើរសម្រាប់ភាពរីកចម្រើនជាពិសេសផ្នែកហិរញ្ញវត្ថុបើទោះបីជាស្ថានភាពអាក្រក់ខ្លះក្តីអាចនឹងកើតមានឡើងសូមឈរក្នុងជំហររបស់លោកអ្នកហើយព្យាយាមដោះស្រាយនិងបន្តគោលដៅរបស់ខ្លួនលោកអ្នកនឹងអាចស្វែងយល់និងសម្របទៅតាមស្ថានភាពបានយ៉ាងល្អប្រសិនបើអ្នកមិនមើលស្រាលស្ថានភាពទាំងនោះនៅក្នុងអនាគតដ៏ខ្លីនេះលោកអ្នកទទួលបានការដំឡើងឋានៈនិងកម្រិតហិរញ្ញវត្ថុទៀតផងសូមលោកអ្នករក្សាការគិតរបស់ខ្លួនឲ្យស្ថិតនៅក្នុងកម្រិតដែលអាចគ្រប់គ្រងបានជាដរាបការទទួលយកពាក្យសម្ដីរបស់មនុស្សជុំវិញខ្លួនច្រើនពេកអាចនឹងរំខានចិត្តរបស់អ្នកយ៉ាងខ្លាំងសូមរក្សាគម្លាតពីមនុស្សឆ្នាំមមែរាសីរបស់លោកអ្នកមិនសូវល្អប្រសើរនឹងគ្នានោះទេឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំវកពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះហោរាសាស្ត្រអាជីពផ្ដល់ដំបូន្មានឲ្យអ្នករក្សាជំហរកុំឲ្យបាត់បង់ការប្រុងប្រយ័ត្នពីព្រោះករណីអវិជ្ជមានដែលនឹកស្មានមិនដល់អាចនឹងកើតមានឡើងក្នុងពេលដែលលោកអ្នកបំពេញការងារបើទោះបីជាសកម្មភាពការងារអាចធ្វើទៅបានដោយស្ងប់ស្ងាត់ជាប្រុសក្រដីក្ដីសូមកុំព្យាយាមផ្លាស់ប្ដូរអ្វីៗនោះឡើយលោកអ្នកគួររក្សាលំដាប់ឲ្យនៅដដែលសិនក្នុងនោះឱកាសដែលបាត់បង់ឬខាតបង់លុយកាក់ក្នុងអាជីវកម្មកំពុងកើនឡើងផងដែរហេតុដូច្នេះគួរយកចិត្តទុកដាក់ជាពិសេសទៅលើករណីនេះសម្រាប់
ការធ្វើដំណើរជិតឆ្ងាយសូមមានការប្រុងប្រយ័ត្នសន្សំសន្សំទើបជាការល្អប្រសើរអ្នកមិនអាចប្រើប្រាស់ហិរញ្ញវត្ថុឬចាយវាយក្នុងការបណ្ដាក់ទុនល្អប្រសើរនោះទេសម្រាប់ការផ្លាស់ប្ដូរទីកន្លែងការងារនៅក្នុងពេលនេះមិនល្អនោះឡើយប៉ុន្តែលោកអ្នកនៅតែអាចធ្វើការផ្លាស់ប្ដូរបានលោកអ្នកនឹងអាចកែប្រែស្ថានភាពបានយ៉ាងល្អប្រសើរប្រសិនបើអ្នកប្រើប្រាស់បទពិសោធន៍នាពេលកន្លងមកចូលមានការប្រុងប្រយ័ត្នចំពោះការងារធ្វើយ៉ាងណាកុំប្រថុយប្រថានកុំផ្ទុកដាក់ការងារទៅអ្នកផ្សេងនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា